វិធីគិតនិងការស្រមើស្រមៃដោយគំនិតប្រឌិតញាណជាដំបូងនេះសូមឲ្យយើងយល់ដល់ជំនឿដែលខុសឆ្គងទាក់ទិននឹងអត្ថន័យនៃពាក្យថាគំនិតប្រឌិតញាណដោយហេតុផលដែលមិនសូវត្រឹមត្រូវធ្វើឲ្យមនុស្សទូទៅតែងគិតថាបណ្ដាលមកពីការងារផ្នែកវិទ្យាសាស្ត្រវិស្វកម្មសិល្បៈនិងការនិពន្ធតែប៉ុណ្ណោះជាមេធាងមុខវិជ្ជាដែលត្រូវប្រើគំនិតប្រឌិតញាណការពិតមនុស្សភាគច្រើនតែងតែភ្ជាប់គំនិតប្រឌិតញាណទៅនឹងការច្នៃប្រឌិតឡើងដូចជាការរកឃើញអគ្គិសនីវ៉ាក់សាំងការពាររោគខូចឆ្អឹងខ្នងការនិពន្ធប្រឡោមលោកនិងការអភិវឌ្ឍរបស់ទូរទស្សន៍ពណ៌ប្រកាសណាស់ថាលទ្ធផលទាំងអស់នេះយើងអាចមើលឃើញយ៉ាងច្បាស់ដល់គំនិតប្រឌិតញាណក្នុងមួយដំណាក់កាលក្នុងការរកអវកាសក៏ជាលទ្ធផលនៃគំនិតប្រឌិតញាណយ៉ាងច្រើនដែរតែគំនិតប្រឌិតញាណមិនមែនត្រូវចាប់ឃាត់ទុកឲ្យនៅជាមួយនឹងអាជីពណាមួយទេឬចាត់ឃាត់ទុកនឹងមនុស្សដែលមានខួរក្បាលលើសពីអ្នកដទៃដែរឡើយចុះគំនិតប្រឌិតញាណមានន័យយ៉ាងម៉េចទៅគ្រួសារមួយដែលមានចំណូលទាបបានដាក់ផែនការបញ្ជូនកូនឲ្យទៅរៀននៅមហាវិទ្យាល័យនឹងហើយគឺជាគំនិតប្រឌិតញាណគ្រួសារមួយកែលម្អផ្ទះក្នុងទីប្រជុំជនអ្នកក្រីក្រឲ្យក្លាយទៅជាផ្ទះដ៏ស្រស់ស្អាតនឹងហើយជាគំនិតប្រឌិតញាណគ្រូកងវិលដែលរៀបចំផែនការនឹងអាចបន្ថែមសាសនិកជនចូលព្រះវិហារនៅក្នុងថ្ងៃអាទិត្យដូចជាខ្លួនបាននឹងហើយជាគំនិតប្រឌិតញាណការរកឃើញវិធីប្រមូលទិន្នន័យកាន់តែងាយស្រួលឡើងការលក់ទំនិញឲ្យទៅអតិថិជនដែលមិនគួរទទួលបានជោគជ័យការអូសទាញឲ្យក្មេងចាប់អារម្មណ៍លើការងារប្រឌិតញាណការធ្វើឲ្យអតិថិជនចូលចិត្តការងាររបស់ខ្លួនឯងនិងការពារវិវាទដែលនឹងកើតមានឡើងទាំងអស់នេះហើយដែលជាឧទាហរណ៍នៃគំនិតប្រឌិតញាណដែលកើតឡើងក្នុងជីវិតប្រចាំថ្ងៃការគិតក្នុងគំនិតប្រឌិតញាណសំដៅដល់ការរកឃើញវិធីថ្មីនិងល្អឡើងក្នុងការធ្វើអ្វីផ្សេងជាអ្វីដែលតបស្នងដល់ភាពជោគជ័យគ្រប់ប្រភេទមិនថាតែនៅក្នុងផ្ទះនៅកន្លែងធ្វើការងារឬក្នុងទីប្រជុំជនអាស្រ័យទៅលើការរកវិធីធ្វើអ្វីផ្សេងឲ្យល្អឡើងពេលនេះសូមមកមើលថាយើងនឹងធ្វើអ្វីបានដើម្បីជួយអភិវឌ្ឍកសាងភាពរឹងមាំដល់សមត្ថភាពក្នុងការគិតប្រឌិតញាណរបស់យើងដំណាក់កាលទី1ជឿថាវាអាចទៅរួចនេះគឺជាមូលដ្ឋានគ្រឹះពិតប្រាកដក្នុងការធ្វើអ្វីមួយយើងត្រូវតែជឿជាមុនថាវាអាចទៅរួចការជឿថារឿងនោះអាចទៅរួចនោះនឹងមានពន្លឺផ្ដល់ឲ្យទៅទឹកចិត្តចាប់ផ្ដើមមានសកម្មភាពឡើងដើម្បីនឹងរកវិធីធ្វើវាដើម្បីបង្ហាញពីចំណុចសំខាន់នៃការគិតប្រឌិតញាណក្នុងការអប់រំខ្ញុំនឹងបង្ហាញពីឧទាហរណ៍ជាបន្តបន្ទាប់ដោយខ្ញុំសួរក្រុមហ៊ុនអ្នកចូលរួមអប់រំថាមានអ្នកណាខ្លះដែលជឿថាយើងនឹងបញ្ឈប់លែងឲ្យមានគុកទាំងអស់ក្នុងរយៈពេល30ឆ្នាំទៀតនៅពេលខ្ញុំអះអាងថាមិនបាននិយាយលេងសើចទេអ្នកខ្លះក៏បានសួរខ្ញុំវិញថាអ្វីដែលអ្នកនិយាយនោះពុំមែនមានន័យថាអ្នកត្រូវការដោះលែងពួកឃាតករចោរលួចចោលប្លន់និងពួកបំពានយើងឬទេអ្នកដឹងទេថាបើធ្វើដូច្នេះនឹងកើតមានលទ្ធផលយ៉ាងម៉េចយើងគ្រប់រូបគ្មានសុវត្ថិភាពទេចាំបាច់យើងត្រូវតែមានគុកបន្ទាប់ពីនោះមកមនុស្សគ្រប់រូបក៏បានមករួមវងពិភាក្សាគ្នាថាច្បាប់និងក្រិតក្រមផ្សេងក៏គ្មានន័យដែរបើយើងគ្មានគុកតែខ្លះកាត់មក
ជាអក្រិតជនបើមានអ្វីផ្លាស់ប្ដូរនោះគិតថាយើងគួរតែមានគុកច្រើនឡើងកាលពីព្រឹកមិញអ្នកបានអានកាសែតទេតើតើនឹងឃាតកម្មយ៉ាងសាហាវហើយពួកគេនឹងប្រាប់ខ្ញុំទៅជារឿយប្រាប់ខ្ញុំពីហេតុផលគ្រប់ប្រការថាហេតុអ្វីត្រូវតែមានគុកនៅគ្រាមួយនោះមានអ្នកអប់រំម្នាក់បាននិយាយថាយើងចាំបាច់ត្រូវតែមានគុកដើម្បីឲ្យប៉ូលីសនិងអ្នកគ្រប់គ្រងអ្នកទោសមានការងារធ្វើបន្ទាប់ពីបណ្តាឲ្យក្រុមធ្វើសិក្ខាសាលាពិសោធន៍ថាហេតុអ្វីមិនអាចបញ្ឈប់ឲ្យមានគុកបានក្នុងរយៈពេលប្រមាណ10នាទីខ្ញុំក៏និយាយជាមួយនឹងពួកគេថាចាំខ្ញុំប្រាប់ឲ្យស្ដាប់នៅទីនេះថាសំណួរដែលចង់បញ្ឈប់ឲ្យមានគុកនេះសួរដើម្បីចង់ឲ្យបង្ហាញពីចំណុចសំខាន់តែមួយប្រការគត់អស់លោកម្នាក់នៅទីនេះមានហេតុផលមុនរួចទៅហើយថាយើងមិនអាចលែងឲ្យមានគុកបានទេពេលនេះអ្នកធ្វើអ្វីមួយឲ្យខ្ញុំបន្តិចបានទេសូមឲ្យអ្នកគ្រប់រូបគិតដោយតាំងចិត្តប្រកបប្រមាណជា2-3នាទីដោយព្យាយាមជឿថាយើងអាចបញ្ឈប់ឲ្យមានគុកបានពេលនោះខ្ញុំសួរថាឧបមាថាយើងបញ្ឈប់ឲ្យមានគុកបានមែនតើយើងគួរតែចាប់ផ្ដើមធ្វើយ៉ាងម៉េចការណែនាំក៏ចាប់ផ្ដើមចេញមកយឺតនៅពេលដំបូងអ្នកខ្លះនិយាយបែបមិនសូវប្រកបក្នុងចិត្តថាយើងប្រហែលជាកាត់បន្ថយឧក្រិដ្ឋកម្មបានបើយើងមិនការមជ្ឈមណ្ឌលយុវជនច្រើនឡើងមួយរំពេចនោះមានអ្នកចូលរួមម្នាក់ដែលកាលពី10នាទីមុនគាត់មិនឯកភាពនឹងគំនិតបញ្ឈប់ឲ្យមានគុកនោះក៏ចាប់ផ្ដើមគិតរកមធ្យោបាយដោយសេចក្តីខ្នះខ្នែងលោកបំបត្តិភាពក្រីក្រអក្រិតកម្មភាគច្រើនកាត់ឡើងពីមនុស្សដែលមានចំណូលទាបធ្វើការវិភាគដើម្បីស្វែងរកអ្នកដែលមាននានាការទូទៅខាងឧក្រិដ្ឋជនមុននឹងគេខ្លាចទៅជាអ្នកប្រព្រឹត្តឧក្រិដ្ឋកម្មអភិវឌ្ឍកម្មវិធីខាងសិលកម្មដែលអាចព្យាបាលឧក្រិដ្ឋជនប្រភេទខ្លះផ្ដល់ចំណេះដឹងដល់បុគ្គលិកអភិរក្សច្បាប់នៅវិធីជាវិជ្ជមានក្នុងការដោះស្រាយរាល់ការប្រព្រឹត្តរបស់អ្នកទោសទាំងអស់នេះគ្រាន់តែជាឧទាហរណ៍មួយចំនួននៃគំនិត78ប្រការដែលជួយដល់គោលដៅក្នុងការលុបបំបាត់លែងឲ្យមានគុកក្នុងគុកបានទទួលជោគជ័យពេលអ្នកជឿហើយទឹកចិត្តរបស់អ្នកនឹងរកវិធីធ្វើឃើញដែរការសាងលបងដែលបាននិយាយអំបញ្ញមិញនេះបង្ហាញឲ្យឃើញតែមួយចំណុចប៉ុណ្ណោះនៅពេលអ្នកជឿថាអ្វីមួយដែលមិនអាចទៅរួចទឹកចិត្តរបស់អ្នកនឹងធ្វើការងារដើម្បីពិសោធន៍ឲ្យឃើញថាហេតុអ្វីមិនអាចទៅរួចតែបើអ្នកជឿពិតប្រាកដថាអ្វីក៏អាចទៅរួចទឹកចិត្តរបស់អ្នកក៏ធ្វើការងារនឹងជួយឲ្យអ្នករកមធ្យោបាយធ្វើវាបានដែរក៏ដែលជឿថាអ្វីអាចធ្វើបាននឹងបើកផ្លូវទៅកាន់ចម្លើយដែលមានលក្ខណៈស្ថាបនាផ្សេងការដែលជឿថាអ្វីមិនអាចធ្វើទៅបានក៏ស្មើទៅនឹងការបំផ្លាញគំនិតផ្សេងតាំងពីមិនទាន់កើតម្ល៉េះគោលការណ៍នេះបង្អនុវត្តបានគ្រប់ស្ថានភាពទាំងធំនិងតូចអ្នកដឹកនាំនយោបាយដែលមិនជឿជាក់ថាអាចមានសន្តិភាពពិតប្រាកដនៅក្នុងពិភពលោកគេក៏មិនអាចនាំយកសន្តិភាពនេះបានមកដែរព្រោះទឹកចិត្តរបស់គេត្រូវបិទខាំងដាច់ពីគំនិតប្រឌិតញាណដែលអាចនាំមកនៅសន្តិភាពបានអ្នកសេដ្ឋសាស្ត្រដែលជឿថាសេដ្ឋកិច្ចធ្លាក់ចុះជារឿងដែលមិនអាចជៀសវាងបាននិងមិនអាចអភិវឌ្ឍគំនិតប្រឌិតញាណដើម្បីយកឈ្នះលើការធ្វើចរាចរណ៍សេដ្ឋកិច្ចបានទេដូចគ្នានេះអ្នកអាចរកវិធីយ៉ាងច្រើនដើម្បីផ្គប់ចិត្តមនុស្សម្នាក់បើអ្នកគិតថាអាចធ្វើបានអ្នកអាចរកដំណោះស្រាយយកបញ្ហាជីវិតចេញមកបើអ្នកជឿថាធ្វើបានអ្នកអាចរកមធ្យោបាយទិញផ្ទះថ្មីនិងធំជាងផ្ទះមុនរបស់អ្នកបានបើអ្នកជឿថាធ្វើបាន
ជំនឿនិងកុំជំរុញឲ្យខួរក្បាលរបស់អ្នកបញ្ចេញគំនិតប្រឌិតញៀនចេញមកការបញ្ជឿជាហ្វ្រាំងចាប់ទុកមិនឲ្យគំនិតប្រឌិតញៀនចេញមកបានជឿហើយអ្នកត្រូវចាប់ផ្ដើមគិតប្រកបដោយគំនិតប្រឌិតញៀនទឹកចិត្តរបស់អ្នកនិងគិតរកមធ្យោបាយបើអ្នកអនុញ្ញាតប្រហែលជា2ឆ្នាំកន្លងមកអ្នកកំឡុះម្នាក់បានសំណូមពរឲ្យខ្ញុំជួយរកការងារល្អឲ្យគាត់ឲ្យគេកាលនោះគេធ្វើការជាស្មៀននៅក្នុងផ្នែកប្រាក់កម្ចីរបស់ក្រុមហ៊ុនលក់ទំនិញតាមប្រៃសណីយ៍មួយកន្លែងគេដឹងថាការងារមិនអាចរីកចម្រើនបានទេយើងបានពិភាក្សាពីស្នាដៃរបស់គេក្នុងអតីតនិងការងារដែលគេត្រូវការធ្វើបន្ទាប់មកក៏បានដឹងពីបញ្ហាមួយចំនួនរបស់ខ្លួនគេខ្ញុំនិយាយថាខ្ញុំពេញចិត្តអ្នកមែនទែនដែលចង់ធ្វើឲ្យខ្លួនឯងរីកចម្រើនក្នុងរឿងការងារមិនមានការងារខុសត្រូវខ្ពស់តែការចាប់ផ្ដើមធ្វើការងារប្រភេទនេះក្នុងពេលបច្ចុប្បន្នអ្នកចាំបាច់ត្រូវតែមានបរិញ្ញាបត្រខ្ញុំបានណែនាំថាអ្នកគួរតែទៅរៀនបន្ថែមនៅពេលយប់ដើម្បីឲ្យបានបរិញ្ញាបត្រសិនព្រោះខ្ញុំជឿថានៅពេលអ្នករៀនចប់អ្នកអាចនឹងរកការងារបានធ្វើហើយអ្នកអាចរកក្រុមហ៊ុនធ្វើការបានតាមចិត្តប្រាថ្នាទៀតផងកាលពីខែមុនគេបានប្រឡងបញ្ចប់ឆ្នាំសិក្សានិងចាប់ផ្ដើមធ្វើការក្នុងឋានៈជាអ្នកគ្រប់គ្រងការបណ្ដុះបណ្ដាលក្នុងក្រុមហ៊ុនធំមួយកន្លែងមុនពេលគេចូលរៀនគេមានអាយុត្រឹមតែ24ឆ្នាំរៀបការរួចហើយមានកូនម្នាក់នឹងបន្តមានកូនម្នាក់ទៀតក្នុងពេលឆាប់ខាងមុខតែគេធ្វើឲ្យខ្លួនឯងជឿជាក់ថាគេអាចរកពេលវេលារៀនសូត្រទាល់តែបានសម្រេចដែលគេអាចធ្វើបានទីណាមានការតាំងចិត្តទីនោះមានមធ្យោបាយជឿថាវាអាចទៅរួចនោះគឺជាមូលដ្ឋានគ្រឹះនៃគំនិតប្រឌិតញៀនតទៅនេះគឺការណែនាំពីប្រការដែលជួយឲ្យអ្នកអភិវឌ្ឍគំនិតប្រឌិតញៀនដោយអាស្រ័យទៅលើជំនឿ